ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានកំសាន្តមួយជម្រាបជូនដល់កាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគេមានចំណងជើងថាព្រឹកសម្បល់ទាំងថ្ងៃស្ត្រីម្នាក់ថតរូបលេងលេងស្រាប់តែជាប់ក្បាល2គួរឲ្យខ្លាចខ្លាំងអ្នកខ្លះថាខ្មោចអ្នកខ្លះថាចាសអញ្ចឹងខ្មោចខាតពេលវេលាចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសកាលពីពេលថ្មីៗនេះក្រុមអ្នកកសាយប្រទេសថៃបានចុះផ្សាយពីរឿងអបិយជំនឿមួយដែលស្ត្រីម្នាក់ឈ្មោះខុតធីតាដែលជាមន្ត្រីរាជការរបស់ក្រសួងមួយនៅក្នុងខេត្តសង់ខ្លាដែលបានបង្ហោះរូបភាពដែលគាត់ថតជាប់វត្ថុចម្លែកមួយនៅពេលដែលគាត់ទៅកំសាន្តក្នុងឧឈានជាតិមួយកន្លែងឈ្មោះភូហ៊ីនរងខ្លានៅក្នុងខេត្តចាភិតសានុលោកកាលពីពេលថ្មីៗកន្លងមកនេះចារូបភាពនេះជារូបភាពដែលនាងថតជាមួយនឹងមិត្តភ័ក្តិ3នាក់ទៀតដែលកំពុងលេងកំសាន្តយ៉ាងសប្បាយជាមួយនឹងការថតរូបនៅបរិវេណទាំងថ្មលើឧឈានខាងលើតែពេលយករូបមកមើលស្រាប់តែជាប់ក្បាលមនុស្សអ្វីចម្លែកបានផុសចេញមកបន្ថែមពីមុខក្បាលរបស់គាត់មួយទៀតចាដោយផ្ទៃមុខចម្លែកនោះដូចជាមនុស្សចាស់ម្នាក់ចាពេលចាសំទោសមានពុកមាត់មានវ៉ែនតាខ្មៅសក់វែងធ្វើឲ្យរូបគាត់ជាម្ចាស់រូបចាម្ចាស់រូបផ្ទាល់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាម្ចាស់រូបថតខាងលើបានប្រាប់ឲ្យដឹងថានាងបានចាចេញពីក្រុងបាងកកនៅថ្ងៃទី14កុម្ភៈឆ្នាំ2018ដើម្បីទៅដើរលេងកំសាន្តលំហែកាយជាមួយមិត្តភក្តិ6នាក់ផ្សេងទៀតនាងបានបន្តរៀបរាប់ថាចំណុចដែលនាងថតរូបបានចាថតរូបនោះគឺនៅលើផ្ទាំងថ្មការធ្វើដំណើរគឺមាន7អ្នករួមដំណើរដោយក្រុមមគ្គុទ្ទេសក៍ទេសចរផងដែរដោយរូបនាងបានប្រើកាមេរ៉ា iPhone 7 Plus ចាដើម្បីថតរូបភាពរបស់ខ្លួននាងចាបងប្អូននេះគឺជារូបភាពនឹងចាពិតជាចម្លែកមែនតើចាក្រោយពីថតរូបភាពហើយស្រាប់តែជាប់រូបចម្លែកខុសពីធម្មតាតែគាត់មិនចាប់អារម្មណ៍នោះឡើយណាមួយពេលដែលពួកគាត់ឡើងលើផ្ទាំងថ្មក្នុងឧឈាននោះចាដើម្បីមើលព្រះអាទិត្យរៀបលិចនោះពួកគាត់ទាំងអស់គ្នាបានលើកដៃសំពះសូមម្ចាស់ទឹកម្ចាស់ដីរួចរាល់ហើយតែក្រោយពីមិត្តភក្តិគាត់បានសុំរូបនោះដើម្បីពិនិត្យមើលស្រាប់តែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយរូបភាពនោះមានចាបានធ្វើឲ្យពួកគាត់ព្រឺសម្បល់មិនតិចឡើយមិនដឹងថាជារូបភាពញ័រដៃខណៈពេលថតឬក៏ជាខ្មោចម្ចាស់ទឹកម្ចាស់ដីនោះឡើយចាតែទោះជាយ៉ាងណាគ្រូបង្រៀនថតរូបនៅខេត្តយាឡាចាម្នាក់បានបង្ហើបឲ្យដឹងថារូបភាពខាងលើនេះគេអាចថតបានជាច្រើនបែបឬអាចជាការកាត់តដោយកុំព្យូទ័រឬកាត់តរូបបែងមកចាពីអ្នកដតីក៏ថាបានចាពិតជាចម្លែកមែនតើបងប្អូនចាចាអញ្ចឹងចំពោះព័ត៌មាននេះខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននូវវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ